រឿងភ្នំប្រុសភ្នំស្រីបើយើងធ្វើដំណើរពីក្រុងភ្នំពេញទៅកំពង់ចាមតាមផ្លូវជាតិលេខ7ទៅដល់គោលគីឡូម៉ែត្រទី១១៦ហើយចោលភ្នែកទៅទិសឦសានដែលនៅខាងឆ្វេងដៃចម្ងាយពីថ្នល់ជាតិប្រមាណជា១គីឡូម៉ែត្រយើងនឹងឃើញភ្នំពីរនៅទន្ទឹមគ្នាមួយខាងកើតខ្ពស់មួយខាងលិចទាប ភ្នំខ្ពស់ឈ្មោះថាភ្នំស្រីឯភ្នំទាបឈ្មោះថាភ្នំប្រុសរឿងព្រេងប្រចាំភ្នំនេះមានដូចតទៅនេះកាលពីព្រេងនាយមានស្ដេចស្រីមួយព្រះអង្គព្រះនាមស្រីអយុធ្យាសោយរាជនៅនគរខ្មែរដោយព្រះនាងជាស្ដេចសោយរាជគ្មានបុរសណាមួយហ៊ានដណ្ដឹងយកជាភរិយាឡើយម្ល៉ោះហើយព្រះនាងរកដណ្ដឹងបុរសដ៏មានរូបជាទីគាប់ប្រទេយមកធ្វើជាព្រះស្វាមីវិញ ហើយដែលហេតុព្រះរាជនីស្រីអយុធ្យាដណ្ដឹងប្រុសជាព្រះស្វាមីដូច្នោះស្រីៗដែលនៅក្រោមព្រះរាជអាវាទព្រះនាងក៏ដណ្ដឹងប្រុសៗធ្វើជាស្វាមីតាមដែរក្នុងរជ្ជកាលនោះមុខគូឲ្យវេទនានិងស្រីខ្លះដែលមានរូបអន់អន់ទៅរកដណ្ដឹងប្រុសៗគេនាំគ្នាប្រកែកមិនយកគេរើសតែស្រីៗដែលមានរូបល្អល្អទើបយកធ្វើជាភរិយា ធ្វើដូច្នេះអស់មួយរាជស្ដេចស្រីនេះលុះមកដល់រាជស្ដេចក្រោយៗទៀតពួកស្រីៗជំនុំគ្នាថាឥឡូវនេះដូចជាមិនសមសោះខ្លួនយើងជាស្រីហើយដើរដណ្ដឹងប្រុសៗធ្វើជាប្តីបើដូច្នេះយើងនឹងនាំគ្នាលើកដីចាក់ពូនជាភ្នំភ្នាល់គ្នាជាមួយនឹងពួកប្រុសៗគឺប្រុសលើកដីធ្វើជាភ្នំមួយយើងស្រីធ្វើជាភ្នំមួយភ្នាល់គ្នា បើប្រុសប្រុសចាញ់យើងត្រូវឲ្យប្រុសប្រុសដណ្ដឹងយើងជាស្រីវិញលុះគិតដូចនេះហើយក៏នាំគ្នាទៅបបួលពួកប្រុសប្រុសធ្វើភ្នំចុះខសន្យាភ្នាល់គ្នាដោយពោលមកហើយគេក៏បានចាត់មេកំណែនកែនមនុស្សស្រីឲ្យបានច្រើនខាងប្រុសមានមេកំណែនខាងប្រុសដើរកែនខាងស្រីមានមេកំណែនខាងស្រីដើរកែន លុះកែនបានគ្នាច្រើនគ្រប់ចំនួនខាងប្រុសខាងស្រីរួចហើយក៏និយាយនឹងគ្នាថាយើងទាំងអស់គ្នាត្រូវជញ្ជូនដីដរាបដល់ផ្កាយព្រឹកក្រាស់ទើបឈប់ទាំងអស់គ្នាបើផ្កាយព្រឹកមិនទាន់រះមិនត្រូវឈប់ទេគិតព្រមគ្នាដូច្នេះហើយក៏នាំគ្នាជញ្ជូនដីរែកទូលតាមធម្មភាពរៀងៗខ្លួនទៅពេលនោះជាពេលរាត្រីពួកស្រីៗមានប្រាជ្ញា ជញ្ជូនដីអស់វេលា៣ទៅ៤ម៉ោងក៏នាំគ្នាបង្ហូតគោមួយតូចយ៉ាងខ្ពស់នៅជ្រុងអេសានភ្នំពួកប្រុសៗក្រឡេកមើលទៅឃើញគោមដែលស្រីបង្ហូតនឹងឫស្សីមួយដើមនោះស្មានថាជាផ្កាយព្រឹករះក៏បបួលគ្នាឈប់ធ្វើការនាំគ្នានឹងត្រៀលលក់អស់ទៅគ្មានសល់ម្នាក់ពួកស្រីៗក៏នាំគ្នាជញ្ជូនដីដរាបដល់ផ្កាយព្រឹករះមែនទែនទើបឈប់ ដល់មនរងាវកើតកើតប្រុសប្រុសភ្ញាក់ឡើងឃើញផ្កាយព្រឹករះក៏លាន់មាត់ថាយើងទាំងអស់គ្នាខុសហើយផ្កាយព្រឹកមែនទែនទើបតែនឹងរះសោះហើយនាំគ្នាក្រឡេកមើលទៅភ្នំស្រីមានទំហំធំខ្ពស់ជាងរបស់ខ្លួនក៏មានសេចក្តីអៀនអន់ក្នុងចិត្តដែលចាញ់កលស្រីស្រីតាំងពីពេលនោះមកប្រុសប្រុសក៏នឹងដឹងស្រីស្រីធ្វើជាភរិយាដរាបដល់សពថ្ងៃនេះ